คมานี่ตดจึงตราวมาตดจึงตราวตดฟองไว้របស់วันทองจุกกุกបាទកែបាទจุกกุกបាទวันทองจุกกุกបាទកាត់កាត់កាត់បាទមួយដាក់ចូលមកពូមួយដាក់ខាងលើមួយដាក់ខាងលើអូតាឡៃកសអូយតែតែតែតាមរបៀបណែតែមកតែវិញមកអញ្ចឹងអធាក់មួយរៀបខ្លាំងតើលេងការខ្លាំងបាទលេងតិចតិចទៅអីអវត្តធំនេះមកពីឆ្ងាយផងបាត់ដបងកាប់មួយជើងអូយបាទអ្នកបាត់ដបងហើយអាទល់មួយរបស់វត្តធំធាក់មួយទៀតរបស់វត្តធំអាចូលតែជិះត្រោរបស់អតិតអត់អីទេធាក់ទល់មួយរបស់អតិតវត្តធំយកយកអូយបាទតំវត្តធកែវជើងក្រោមមួយដួលបាត់ហើយហ៊ឹតែជើងក្រោមមួយដែរតែបិទយកហេបៃមួយកាត់មួយជើងអត់ទាត់មួយជើងមកវត្តធបាទវត្តធក៏មិនទាត់កជ្រួលទេបើវាយតាមក្បាច់តាមកូរបស់លោកគ្រូបានគាត់បានប្រាប់មកទៅហើយជោគជ័យតែជិះក្រោមតតអ៊ុយកុំស្មោះដើរចូលមួយដៃទៅមកអាដល់មកហើយបាទអៀនវាយទៅព្រោះហាក់យូរដៃណែពីរដៃបាទឥឡូវអត់ទៅថាធាក់ខាងលើតិចវត្តធំវត្តធំក៏សុំការជិះស្រ័យមួយលោតញាក់មួយលោតញាក់លោតញាក់ទៅហើយទៅហើយទៅហើយបាទអាទឹកចេញដៃវត្តធំទត់ជើងបាទបាទចាវត្តធំប្រុងចេញកែងហើយចេញរួយទេទត់ជើងក្រោមទត់មួយជើងជាប់ប្រាសចូលប្រាសនេះក៏ធ្ងន់ដែរទត់ទៅវិញផងបាត់ហេតុទល់ទាត់ជើងក្រោមឬភ្លឹកទាត់មួយវិញរបស់វត្តធំជាប់ប្រាស់វិញអ្នកទល់មួយទាត់ជើងក្រោមទាត់មួយជើងធាក់មួយទាត់មួយជើងរបស់អតិតទាត់សងទៅវិញអូយលេងធុនធុនចាក់ទឹកពីអត់ចេញតែអត់បានចេញដៃរបស់អតិតកែងរបស់វត្តធំកែងរបស់វត្តធំចូលអត់ចេញចង្គុំកាទេបាទមួយដៃពីរអូយមួយជើងឯងមួយដៃខែមួយជើងជូនអាអតិតវិរិយាអតិតតន់របស់វត្តធំបាទព្រៀងញាប់ដល់មួយជើងរបស់អតិតធាក់មួយជើងរបស់វត្តធំវិញកាក់អើយធាក់ដាក់ចំទល់របស់អតិតវត្តធំអពុទ្ធិលើកឡើងវិញបន្តវត្តធំអ្នកខាត់បាត់ដបងជីឡានមកឆ្ងាយតែទីរីទាត់ជើងក្រោមកុំស្មងទៀតទេកុំស្មងដៃបាទឹកអត់ដល់ធាក់បាទឹកធាក់មកវត្តធំមិនជុំគុំបាទឹកអត់អីទេអើវត្តធំចេញមុនឬក៏ទឹកចេញមុនចេញមុនតែអត់ត្រូវបាទមុខរបស់វត្តធំមានស្នាម
đây của bạn thân ơi, anh thân ta chỗ đây đây nè nè bài chuộc rồi mặt chuộc tay rồi mặt nắng tuột một chiếc chắc chắn bao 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 thơm bạn mà ta chụp cùng đi anh thân rồi anh bên tay bạn ở bạn thơm trên em chắc cơ cổ anh thân ta chỗ mặt thơm có mặt thói thôi vô mặt thơm tay tay tôi bà lôi nhà người ta sầm lắc chất mình chung hơi mà
nên hai cả tập quân cứ bay nỉ bạn và châu thuật luôn